បាទជំរាបសួរពុកម៉ែបងប្អូនបាទថ្ងៃនេះបងប្អូនមានរថយន្តបាទប្រភេទ Tundra ឆ្នាំ010ឡើងមុខ021បងប្អូនបាទផ្លាកលេខភ្នំពេញ 2BN បាទពណ៌សឡើងមុខ021បាទមាន license មានហ្គាសមានអីហើយបាទកាផ្លេបងទិញទៅគឺចំណេញមែនតើណាបងបងបាទឡាននេះបំពាក់ហ្គាសហើយបាទ010 1បាទប្រភេទឡើងមុខ021នេះបងប្អូនបាទឡើងជាជាង021បាទបណ្ណាគឺខុសពីរៀង07 08ណាបងប្អូនបាទនេះផ្លាកលេខភ្នំពេញ 2BN ម្ចាស់ដើមទី1ផ្ទាល់បាទហើយ Tundra នេះគឺឆ្នាំ010ណាបងប្អូនបាទឡានស្អាតណាបងប្អូនបាទពណ៌សធានាអត់ឆេះបាទធានាអត់ក្លាប់អត់បុកនេះបងប្អូនបាទឆ្នាំ2010ឯកសារមានមកកាផ្លែបាទមួយញ៉ាំ MC បាទ010មានអើយដំបងនោះបន្តិចណាបងប្អូនបាទឡានស្អាតមែនតើបងប្អូនបាទបងប្អូនយកទៅគឺអត់មានពិបាកយកទៅទេបងប្អូនណាបាទមាន license មានអីហើយមកផ្លែមាន license សម្រាប់ឡើងឈៀកបាទមានហ្គាសហើយហើយយើងធានាម៉ាស៊ីនប៉ោបលេខរយៈពេល1ខែបាទ Tundra នេះបាទឆ្នាំ010ប៉ុង1បាទគ្រឿងក្នុងអីលេងហ្វមកាលេងអីហើយបងប្អូននេះស្អាតណាស់បាទនេះចកោតអីមាន volume ចកោតបាទមានអឺម្ញ៉ែ Android បាទនេះគ្រឿងក្នុងគ្រឿងអីម៉ាសេតណាបងប្អូនបាទពុកលេងពុកពណ៌អានេះគេហៅពណ៌ក្រហមឈាមជ្រុកណាបងប្អូនបាទនេះស្អាតណាស់បងប្អូនបាទបងប្អូនចំណាប់អារម្មណ៍បាទ Tundra ឆ្នាំ010ប្រភេទឡានប៉ុងមួយបាទបំពាក់គេហើយមាន license មានអីហើយមកកាផ្លេបាទតម្លៃលក់ពិសេសពិសេសណាបងប្អូនបាទ chat ចុះ page មកបាទតម្លៃបងអូនលក់តែក្រោម20000ទេបងប្អូនណាបាទ19000ក្រាស់ណាបងប្អូនបាទ19ជាងណាបងប្អូនបាទបងចំណេញបាន license បាទបានហ្គាសហើយមួយឈុតធានាឡានស្អាតសបកកង់អីថ្មី4គ្រាប់បាទសាក់ស៊ីសម្ាំងអីនៅផ្សេងហ្នឹងបាទអត់មានពុកអត់មានអីទេធានាឲ្យ តែមតាគៀកអីក៏នៅដែរបងប្អូនណាលេងឈ្នន់លេងអីហើយមកកាផ្លែអញ្ចឹងបងប្អូនចំណាប់អារម្មណ៍ទេតាក់ទងមកបាទ071ការ៉េ6 415ហ្មង Telegram បាទនេះសាច់ម៉ាស៊ីននេះនៅសូស្គុកនេះបងប្អូនណាបាទធានាថាឡានស្អាតបាទបងចង់មានឡានបាទចង់យកវាយដូរក៏បានបាទទិញដាច់ក៏បានបងមលុះក៏បានបាទហើយទីតាំងបងអូនបញ្ជាក់តិចណាបងបងបាទទីតាំងបងអូនគឺនៅភ្នំពេញណាបងបងបាទអត់មាននៅខេត្តទេណាបងបងបាទទីតាំងគឺនៅភ្នំពេញគឺផ្សារដេហុយណាបងបងបាទតាក់ទងតាមលេខទូរស័ព្ទបាទ071ការ៉េ6 415បាទអញ្ចឹងបញ្ជាក់ម្ដងទៀតណាបងបងបាទ Tundra នេះគឺឆ្នាំ010បាទប៉ុង1បាទបំពាក់គេហើយមាន license មានអីហើយបាទឡើងឈីអីឡើងអីបាទកាផ្លែណាបងបងបាទអត់មានពិបាកអត់មានឡើងឈីបានទេបាទមាន license ហើយមកកាផ្លែអញ្ចឹងបងបងចំណាប់អារម្មណ៍បាទតា Tundra ឆ្នាំ010បាទគេហើយនេះបាទតាក់ទងមកបងប្អូនបានម្ចាស់ដើមទី1ផ្ទាល់ណាបងបងបាទអញ្ចឹងសូមអរគុណសូមជម្រាបលាបងបង។